សួស្តីប្រិយមិត្តដែលចូលចិត្តតាមដានការអានសៀវភៅទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមណែនាំបងប្អូនឲ្យស្គាល់សៀវភៅមួយក្បាលដែលមានចំណងជើងថាសៀវភៅស្រាវជ្រាវភាពជាអ្នកដឹកនាំភាពជាអ្នកមានកំពូលដែលសៀវភៅនេះដែរធ្វើការបោះពុម្ពផ្សាយដោយមជ្ឈមណ្ឌលរដ្ឋា Leading នៅលើក្របសិភើគឺសេថាមនុស្សគ្រប់គ្នាសុទ្ធតែអាចក្លាយជាអ្នកមានហើយអ្នកមានគឺជាឪពុកម្ដាយនៃមនុស្សជាតិហើយមានសំណួរសួរថាតើធ្វើម៉េចដើម្បីក្លាយជាអ្នកមានពិតប្រាកដដើម្បីទទួលបាននៅចំណ lain នេះសូមបងប្អូនធ្វើការតាមដានស្ដាប់ដោយយកចិត្តទុកដាក់អំពីអត្តន័យក្នុងសៀវភៅនេះដូចតទៅភាពជាអ្នកមានកំពូលតើធ្វើម៉េចដើម្បីក្លាយជាអ្នកមានពិតប្រាកដដោយលោកហៅច័ន្ទរដ្ឋានិងលោកហឿងហ៊ីនបោះពុំផ្សាយដោយមជ្ឈមណ្ឌលរដ្ឋា Leading អានដោយខ្ញុំបាទសាំងសេងគួងកំពូលអ្នកមានពីការបង្កើតអាណាចក្ររថយន្តទំនើប Ford ជីវិតមួយដែលមានប្រយោជន៍គឺជាការលះបង់ដើម្បីការងារដែលមានន័យលើសពីខ្លួនឯងការងារគឺគ្មានខ្លឹមសារប្រសិនបើយើងមិនអាចប្រើប្រាស់បទពិសោធន៍មួយជីវិតរបស់យើងសម្រាប់មនុស្សជំនាន់ក្រោយ Ford បានក្លាយជាមនុស្សម្នាក់ក្នុងចំណោមមនុស្សដែលល្បីឈ្មោះបំផុតនិងមានបំផុតនៅក្នុងពិភពលោកគាត់គឺជាស្ថាបនិកក្រុមហ៊ុន Ford Motor និងជាអ្នកដឹកនាំម្នាក់ក្នុងចំណោមអ្នកដឹកនាំដ៏អស្ចារ្យបំផុតនៅក្នុងប្រវត្តិសាស្ត្រអាមេរិកហើយនឹងមានឥទ្ធិពលរហូតមកដល់ពេលបច្ចុប្បន្នគាត់មិនត្រឹមតែជាអ្នកបង្កើតឧស្សាហកម្មរថយន្តប៉ុណ្ណោះទេតែគាត់ថែមទាំងជាអ្នកបង្កើតគំនិតដ៏មានប្រសិទ្ធភាពបំផុតក្នុងដំណើរផលិតកម្មរបស់ពិភពលោកភាពល្បីល្បាញនិងការធ្វើឲ្យមានគេជឿជាក់តាមរយៈទ្រឹស្ដីរបស់គាត់គឺផលិតឲ្យមានគុណភាពបំផុតផលិតឲ្យមានប្រសិទ្ធភាពបំផុតនិងផ្ដល់ប្រាក់ខែឲ្យបុគ្គលិកខ្ពស់បំផុតគាត់មានទស្សនវិស័យពិភពលោកគឺបង្កើតអ្វីដែលមានប្រយោជន៍សម្រាប់មនុស្សជាតិឆន្ទៈរបស់គាត់គឺបដិញ្ញាបង្កើតប្រព័ន្ធចង្វាក់ផលិតកម្មដែលមានតម្លៃថោកនិងផ្ដល់ឱកាសឲ្យអ្នកប្រើប្រាស់ឲ្យបានច្រើនដើម្បីពង្រីកស្តង់ដារនៃការរស់នៅរបស់ពួកគេឲ្យកាន់តែប្រសើរគាត់បានបញ្ចូលគំនិតនៃការបង្កើតថ្មីនិងបច្ចេកវិទ្យាទំនើបដើម្បីកាត់បន្ថយភាពខ្ជះខ្ជាយរបស់មនុស្សគាត់គឺជានិមិត្តរូបនៃការផ្លាស់ប្ដូរប្រទេសអាមេរិកពីកសិកម្មទៅឧស្សាហកម្មនៅឆ្នាំ2017ក្រុមហ៊ុន Ford Motor គឺស្ថិតក្នុងការគ្រប់គ្រងគ្រួសារត្រកូល Ford ដែលមានតម្លៃសរុបជិត240,000,000ដុល្លារមានបុគ្គលិកជាង200,000នាក់និងមានប្រាក់ចំណូលប្រចាំឆ្នាំជាង150,000,000ដុល្លារ Ford ឈ្មោះពេញ Henry Ford កើតនៅថ្ងៃទី30ខែកក្កដាឆ្នាំ1863ក្នុងគ្រួសារកសិករមួយនៅក្រុង Dearborn រដ្ឋ Michigan សហរដ្ឋអាមេរិក
គាត់គឺជាកូនច្បងគេនៃបងប្អូន6នាក់ដែលមានឪពុកឈ្មោះ William Ford និងម្ដាយឈ្មោះ Mary Ford ជាក្រុមគ្រួសារដែលធ្វើអន្តោប្រវេសន៍មកពី Ireland ចក្រភពអង់គ្លេសអាយុ10ឆ្នាំគាត់បានចាប់ចិត្តនឹងម៉ាស៊ីនកិនផ្លូវម៉ាស៊ីនចំហាយទឹកនិងម៉ាស៊ីនកិនស្រូវនៅឆ្នាំបន្តមកគាត់បានរៀបពីរបៀបប្រើម៉ាស៊ីនទាំងនោះហើយវាចេះតែជក់ចិត្តវាចេះតែធ្វើឲ្យគាត់មានការរីកចម្រើនឥតឈប់ឈរឆ្លងកាត់បទពិសោធន៍ទាំងនោះគាត់បានរកឃើញចំណាប់អារម្មណ៍របស់គាត់គឺវិស្វករ Ford មិនចូលចិត្តការងារស្រែចម្ការទេផ្ទុយមកវិញគាត់ស្រឡាញ់ពេញចិត្តការងារម៉ាស៊ីននៅក្នុងតំបន់មូលដ្ឋានរបស់គាត់គាត់មានឈ្មោះល្បីជាជាងជួសជុលនាឡិកាដែលគាត់បានរៀនចេះពីឪពុករបស់គាត់កាលពីវ័យក្មេងនៅពេលម្ដាយគាត់ស្លាប់នៅឆ្នាំ1876គាត់បានមើលឃើញពីហេតុផលតិចតួចដែលត្រូវនៅធ្វើការងារស្រែចម្ការបន្តគាត់បានរំលឹកថាខ្ញុំមិនដែលស្រឡាញ់ពេញចិត្តការងារស្រែចម្ការម្ដងណាទេវាជាស្រែចម្ការរបស់ម្ដាយខ្ញុំបន្ទាប់មកគាត់បានផ្លាស់ទៅនៅក្រុង Detroit រដ្ឋ Michigan ដើម្បីបំពេញក្តីសុបិនជាវិស្វកររបស់គាត់ដោយគាត់បានចូលហាត់រៀននៅក្នុងក្រុមហ៊ុន Cham F Flower and Bros បន្ទាប់មកនៅក្នុងក្រុមហ៊ុន Detroit Dry Dock Co បទពិសោធន៍ទាំងនោះវាបានផ្ដល់ឱកាសរៀនសូត្រដ៏អស្ចារ្យសម្រាប់ Ford ហើយ3ឆ្នាំក្រោយមកគាត់បានត្រឡប់មករកគ្រួសារវិញដើម្បីជួយការងារឪពុកគាត់បានក្លាយជាជាងជួសជុលម៉ាស៊ីនដ៏ពូកែនិងក្រោយមកបានក្លាយជាអ្នកផ្ដល់សេវាជួសជុលសម្រាប់ឲ្យក្រុមហ៊ុនផ្សេងនៅឆ្នាំ1888 Ford បានរៀបការជាមួយនឹង Clara Bryan និងត្រឡប់មកប្រកបការងារស្រែចម្ការដើម្បីផ្គត់ផ្គង់គ្រួសារថ្មីដោយមិនពេញចិត្តនឹងការងារស្រែចម្ការគាត់បានចូលធ្វើការជាវិស្វករក្នុងក្រុមហ៊ុន Edison Illuminating Netting នៅទីក្រុង Detroit ទីបំផុតគាត់មានលទ្ធភាពប្រើប្រាស់ជំនាញរបស់គាត់ហើយត្រឹមតែ2ឆ្នាំគាត់ត្រូវបានដំឡើងតួនាទីជាប្រធានវិស្វករខណៈដែលធ្វើការនៅទីនោះគាត់ត្រូវបានលើកទឹកចិត្តពី Thomas Edison ដោយផ្ទាល់ឲ្យជួសជុលម៉ាស៊ីនផ្នែកខាងក្នុងហើយគាត់បានរកឃើញពីកម្លាំងប្រេងដែលអាចទាញរទេះតូចៗបាននៅអំឡុងពេលធ្វើការឲ្យក្រុមហ៊ុន Ford បានឃើញថាគាត់មានពេលវេលានិងថវិកាគ្រប់គ្រាន់ក្នុងការធ្វើពិសោធន៍ជាមួយម៉ាស៊ីនដោយប្រើប្រេងសាំងដែលគាត់បានមើលឃើញថាវានឹងកើតមាននៅពេលអនាគត
នៅឆ្នាំ1896គាត់បានបង្កើតប្រវត្តិសាស្ត្រគឺគាត់បានបង្កើតរថយន្ត Quadric Cycle ផ្ទាល់ខ្លួនដោយយកកង់ពីរបញ្ចូលគ្នានិងប្រើម៉ាស៊ីនប្រេងសាំងគាត់បានបន្តរយៈពេល3ឆ្នាំទៅលើការរចនាម៉ូដ Quadric Cycleឲ្យកាន់តែល្អប្រសើរឡើងនៅឆ្នាំ1899គាត់បានចាប់ផ្ដើមបង្កើតក្រុមហ៊ុនទី1ដែលមានឈ្មោះថា Detroit Automobile Coal ដែលក្រុមហ៊ុននេះមានដំណើរការបានរយៈពេលខ្លីក៏បរាជ័យទៅវិញបន្ទាប់ពីនោះបន្តិចគាត់បានចាប់ផ្ដើមបង្កើតក្រុមហ៊ុនថ្មីទី2ទៀតឈ្មោះថា Henry Fordហើយមានដំណើរការបានប្រហែលមួយឆ្នាំក៏ដួលរលំម្ដងទៀតទោះបីជាយ៉ាងណាក៏ដោយ Ford បន្តកែលម្អនៅការរចនាម៉ូតររថយន្តរបស់គាត់ហើយគាត់ក៏បានចាប់ផ្ដើមផ្ដោតលើរថយន្តប្រណាំងនៅពេលដែលគាត់ប្រកួតឈ្នះគេឈ្មោះរបស់រថយន្ត Ford ក៏ចាប់ផ្ដើមល្បីសុះសាយនៅថ្ងៃទី16ខែមិថុនាឆ្នាំ1909អ្នកវិនិយោគទុន11នាក់បានចាប់អារម្មណ៍និងប្រមូលប្រាក់បាន $28,000 គាត់ក៏បានបង្កើតក្រុមហ៊ុនលើកទី3ឈ្មោះថា Ford Motor ឡើងត្រឹមតែរយៈពេលតែ2ទៅ3ខែប៉ុណ្ណោះក្រុមហ៊ុនបានផលិតរថយន្ត Model A និងធ្វើការដាក់តាំងលក់ហើយនៅក្នុងឆ្នាំនោះក្រុមហ៊ុនលក់រថយន្ត Model A បានជាង500គ្រឿងក្រុមហ៊ុន Ford Motor មិនមែនជាក្រុមហ៊ុនតែមួយនៅអាមេរិកទេវាមានក្រុមហ៊ុនដៃគូប្រកួតប្រជែង15នៅ Michigan និងក្រុមហ៊ុន88ផ្សេងទៀតនៅទូទាំងប្រទេសប៉ុន្តែចក្ខុវិស័យ Fordគឺខុសប្លែកពីក្រុមហ៊ុនផ្សេងៗទៀតខណៈដែលក្រុមហ៊ុនផ្សេងផ្ដោតលើភាពប្រណិតសម្រាប់អ្នកមានទ្រព្យច្រើនបៃជីហ្វតបានមើលឃើញទីផ្សារសម្រាប់មនុស្សភាគច្រើនគាត់បានព្យាយាមស្វែងរកមធ្យោបាយដើម្បីបង្កើតឲ្យបានចំនួនច្រើនតាមដែលអាចធ្វើទៅបានឲ្យមនុស្សគ្រប់គ្នាអាចទិញបាននៅឆ្នាំ1908 Ford បានឈានមួយជំហានខិតកាន់ចិត្តចក្ខុវិស័យរបស់គាត់ក្រុមហ៊ុនបានផលិតរថយន្តថ្មី Model T ដែលសាមញ្ញនិងងាយស្រួលផលិតជាង Model A គ្រាន់តែរយៈពេល10ឆ្នាំពាក់កណ្ដាលនៃការលក់ឡានក្នុងសហរដ្ឋអាមេរិកគឺ Model TS តម្រូវការសម្រាប់រថយន្តថ្មីបានកើនឡើងដល់កម្រិតកំពូលរហូតដល់ក្រុមហ៊ុនមិនអាចផលិតទាន់តែ Ford មិនបដិសេធនៅដំណើរការទាំងនោះឡើយគាត់បានចាប់ផ្ដើមរកវិធីផលិតធ្វើយ៉ាងណាផលិតឲ្យទាន់ដំណើរការកត្តានេះនាំឲ្យ Ford ក្លាយជាអ្នកផ្គត់ផ្គង់ធំទី2សម្រាប់ផលិតផលឧស្សាហកម្មនិងការបង្កើតឲ្យមានចលនាខ្សែចង្វាក់ផលិតកម្មថ្មីតាមរយៈការកំណត់បែងចែកការងារច្បាស់លាស់ដល់បុគ្គលិកនឹងការលុបបំបាត់ការផ្លាស់ប្ដូរទីកន្លែងជាច្រើនដងបានធ្វើឲ្យ Ford
មានលទ្ធភាពកាត់បន្ថយនៅខ្សែចង្វាក់ផលិតកម្មពីរយៈពេល12ម៉ោងផលិតបានរថយន្ត1មកត្រឹមតែ93នាទីការកាត់បន្ថយរយៈពេលផលិតនេះបានធ្វើឲ្យក្រុមហ៊ុនអាចកាត់បន្ថយថ្លៃដើមបានច្រើនរយដុល្លារការធ្វើបានដូច្នេះគាត់មានលទ្ធភាពបំពេញនៅក្តីសុបិនរបស់គាត់ក្នុងការបង្កើតរថយន្តសម្រាប់ទីផ្សារមនុស្សភាគច្រើនទោះបីជាយ៉ាងណាក៏ដោយខ្សែចង្វាក់ផលិតកម្មថ្មីនេះបាននាំមកនូវបញ្ហាជាច្រើនដែលមិននឹកស្មានដល់តួយ៉ាងដូចជាបុគ្គលិកនៅហត់គ្មានចំណង់ធ្វើការហើយបាននាំគ្នាចាកចេញពីក្រុមហ៊ុនយ៉ាងច្រើនដើម្បីដោះស្រាយវិបត្តិនេះ Ford បានដំឡើងប្រាក់ខែខ្ពស់ដល់បុគ្គលិកដោយបានផ្តល់ឲ្យ5ដុល្លារក្នុងមួយថ្ងៃប្រហែល110ដុល្លារបច្ចុប្បន្នដែលច្រើនជាង2ដងនៃប្រាក់ខែទូទៅបន្ទាប់មកម្ចាស់ភិហុនរបស់គាត់បានជំទាស់នឹងការសម្រេចចិត្តនៃការដំឡើងប្រាក់ខែនេះខណៈនោះគាត់បានសម្រេចចិត្តទិញភិហុនពីពួកគេហើយបានផ្ដល់ឲ្យគាត់នៅការគ្រប់គ្រងក្រុមហ៊ុនទាំងមូលក្រោយមកក្រុមហ៊ុន Ford Motor បានចាប់ផ្ដើមពង្រីកផលិតផលរបស់ខ្លួនទៅជារថយន្ត Tractor និងយន្តហោះហើយបានក្លាយជាក្រុមហ៊ុនទី1ដែលមានកម្មវិធីហោះហើរទៀងទាត់សម្រាប់អ្នកដំណើរនៅពេល2ទៅ3ទសវត្សរ៍ក្រោយមកក្រុមហ៊ុនបានជួបបញ្ហាជាច្រើនជាមួយ Model Land តែមួយហើយគូប្រជែងដូចជា Chevrolet ចេញម៉ូដថ្មីៗជារៀងរាល់ឆ្នាំដែលបានចាប់ផ្ដើមមានប្រៀបឈ្នះមកលើក្រុមហ៊ុន Ford សម្ពាធនៃទសវត្សរ៍ឆ្នាំ1930ក៏ជាភស្តុតាងធ្វើឲ្យមានការព្យាយាមថ្មីសម្រាប់ក្រុមហ៊ុនប៉ុន្តែ Ford បែរជាត្រឡប់ទៅជាផលិតរថយន្ត Model A ថ្មីនិង Ford V8 ទៅវិញហើយ Model ទាំងពីរនេះបានធ្វើឲ្យក្រុមហ៊ុនទទួលជោគជ័យយ៉ាងខ្លាំងនៅពេលដែលគាត់ចុះកិច្ចសន្យាផលិតយន្តហោះចម្បាំងជាមួយរដ្ឋាភិបាលគាត់ក៏មានជំងឺគាំងបេះដូងគាត់បានផ្ទេរក្រុមហ៊ុនឲ្យកូនប្រុសគាត់ Edsel ជាអ្នកគ្រប់គ្រងតែកូនគាត់បានស្លាប់ទាំងវ័យក្មេងអាយុ49ឆ្នាំដោយសារជំងឺមហារីកហើយបានបង្ខំឲ្យគាត់មកគ្រប់គ្រងក្រុមហ៊ុនម្ដងទៀតមិនដល់ឆ្នាំ1945ផងដោយសារសមត្ថភាពគាត់ចុះអន់ថយ Ford បានតែងតាំងចៅប្រុស Henry Ford II ឲ្យធ្វើជាប្រធានក្រុមហ៊ុន Ford Motor Ford បានស្លាប់នៅឆ្នាំ1947ដោយសារជំងឺដាច់សរសៃឈាមខួរក្បាលគាត់បានធ្វើឲ្យមានបដិវត្តផលិតផលឧស្សាហកម្មរថយន្តនិងពិភពលោកសប្តាហ៍ថ្ងៃក្រោមការគ្រប់គ្រងដោយគ្រួសារត្រកូល Ford ក្រុមហ៊ុន Ford Motor មានតម្លៃសរុបជិត240,000,000 ដុល្លារមានបុគ្គលិកជាង200,000នាក់និងមានចំណូលប្រចាំឆ្នាំជាង150,000,000 ដុល្លារហើយនឹងជាក្រុមហ៊ុនដ៏ធំមួយនៅក្នុងចំណោមក្រុមហ៊ុនធំជាងគេទាំង10នៅក្នុងពិភពលោកឈ្មោះរបស់គាត់
គឺជាតំណាងនៃក្តីសុបិនរបស់អាមេរិកនិងជាអ្នកជំនួញម្នាក់ក្នុងចំណោមអ្នកជំនួញដ៏លេចធ្លោបំផុតនិងល្បីល្បាញបំផុតរបស់ពិភពលោកគាត់មិនត្រឹមតែជាអ្នកបង្កើតឧស្សាហកម្មរថយន្តប៉ុណ្ណោះទេតែគាត់ថែមទាំងជាអ្នកបង្កើតគំនិតដ៏មានប្រសិទ្ធភាពបំផុតក្នុងដំណើរផលិតកម្មរបស់ពិភពលោកទៀតផងភាពជាអ្នកដឹកនាំសំខាន់សំខាន់របស់ Henry Ford ទី1ផ្ដោតលើអ្វីដែលអ្នកធ្វើទស្សនវិស័យដោយគ្មានការប្រតិបត្តិគឺគ្រាន់តែជាការកំប្លែងប៉ុណ្ណោះនៅពេលអ្វីគ្រប់យ៉ាងមើលទៅហាក់បីដូចជាកំពុងប្រឆាំងនឹងអ្នកចូលចងចាំថាយន្តហោះឡើងបញ្ច្រាស់ខ្យល់វាមិនឡើងស្របខ្យល់ទេ Ford និយាយថាវាដូចគ្នានឹងផ្លូវសម្រាប់សហគ្រិននិងអ្នកបង្កើតថ្មីដែរអ្នកខ្លះនឹងគិតថាអ្នកជាមនុស្សលប់សតិ Ford មិនភ្ញាក់ផ្អើលទេចំពោះពាក្យរិះគន់ការប្រមាថមើងងាយពីគ្រួសារនិងពីសហការីចំពោះចក្ខុវិស័យរបស់គាត់ក្នុងការផលិតរថយន្តដោយប្រើកម្លាំងប្រេងសាំងសម្រាប់ទីផ្សារមនុស្សភាគច្រើនវាធ្វើឲ្យគាត់កាន់តែមានភាពរឹងមាំនិងជឿជាក់ក្នុងការបន្តបេសកកម្មហើយនឹងថែមទាំងធ្វើឲ្យគាត់កាន់តែមឹងម៉ាត់ដើម្បីធ្វើឲ្យចក្ខុវិស័យរបស់គាត់ខ្លាយជាការពិតនៅពេល Ford ប្រកាសជាលើកដំបូងដល់សហការីនិងម្ចាស់ភាគហ៊ុនថាគាត់ប្រាថ្នាចង់ផលិតរថយន្តឲ្យបានច្រើនមានតម្លៃថោកនិងមានគុណភាពល្អពេលនោះអ្វីៗហាក់បីដូចជាមិនដំណើរការដោយស្រួលស្រួលឡើយគាត់រំលឹកថាមតិទូទៅគឺថាប្រសិនបើគាត់ធ្វើដូចនោះវានឹងធ្វើឲ្យអាជីវកម្មដួលមិនលើសរយៈពេល6ខែឡើយហើយសំណួរចាប់ផ្ដើមសួរថាតើក្រុមហ៊ុននឹងមានដំណើរការបានយូរប៉ុណ្ណាប៉ុន្តែ Ford មិនបោះបង់ឡើយគាត់នៅតែសាកល្បងម្ដងហើយម្ដងទៀតគាត់បានបន្តធ្វើការឈ្មោះទៅសម្រាប់ចក្ខុវិស័យរបស់គាត់ទីបំផុតរថយន្ត Model T លក់ចេញបានជាង15លានគ្រឿងដែលជាកំណត់ត្រាប្រវត្តិសាស្ត្រក្នុងរយៈពេល45ឆ្នាំកន្លងមកបរាជ័យគឺគ្រាន់តែជាឱកាសឲ្យយើងឆ្លាតវៃជាងមុននៅពេលអ្នកភ័យខ្លាចពីអនាគតឬភ័យខ្លាចពីការបរាជ័យគឺជាការដាក់កម្រិតសកម្មភាពរបស់ខ្លួនផតនិយាយថានៅពេលខ្ញុំធ្វើការពិសោធន៍ម៉ាស៊ីនប្រើដោយប្រេងសាំងក្នុងនាមការងាររបស់ខ្ញុំជាប្រធានក្រុមហ៊ុនគឺมันមានប្រជាប្រិយភាពដូចជាជាងមេកានិកដែលខ្ញុំបានរៀនជាមួយឪពុកខ្ញុំទេខ្ញុំនៅចាំសម្ដីរបស់ឪពុកខ្ញុំថាអគ្គិសនីវាជារឿងមួយតែប្រេងគឺជារឿងមួយទៀត Ford នៅតែមិនបោះបង់គាត់បានសម្រេចចិត្តផ្ដោតលើរថយន្តប្រណាំងដើម្បីផ្សព្វផ្សាយរថយន្តរបស់គាត់និងគ្រប់គ្រងដល់ចក្ខុវិស័យរបស់គាត់តាមគ្រប់លទ្ធភាពដែលអាចធ្វើទៅបានគាត់បានបន្ថែមថាគ្មានអ្វីមួយចប់នោះទេវាតែងតែមានជម្រើសអ្វីដែលអ្នកត្រូវរៀននៅក្នុងភាពបរាជ័យគឺប្រើវាដើម្បីភាពជោគជ័យបន្ទាប់
កំហុសពិតប្រាកដមានតែមួយទេគឺអ្វីដែលអ្នកមិនបានរៀនតតែសោះពីកំហុសនោះឧបសគ្គគឺជារឿងដែលគួរឲ្យខ្លាចនៅពេលដែលអ្នកងាកចេញពីកោដៅ Ford និយាយថារឿងដែលល្អបំផុតដែលយើងអាចធ្វើបានគឺពង្រីកឱកាសកញ្ញាហានិភ័យបានស្មានលទ្ធភាពដោះស្រាយនិងធ្វើផែនការដោយការជឿជាក់គាត់មានបទពិសោធន៍ក្នុងការតស៊ូជំនះគ្រប់ជំហាននិងគ្រប់កាលៈទេសៈប៉ុន្តែគាត់មិនចោះញោមនឹងការរិះគន់ឡើយហើយផ្ទុយទៅវិញគាត់នៅតែបដិញ្ញានិងឆ្ពោះទៅរកគោលដៅរបស់គាត់ជានិច្ច Ford បានរំលឹកថាភាពអស្ចារ្យនៃប្រជាពលរដ្ឋសហរដ្ឋអាមេរិកគឺខ្លួនទីពឹងខ្លួនគោលការណ៍ចាស់ចាស់ដែលបានធ្វើឲ្យយើងអស្ចារ្យគឺការជួយខ្លួនឯងនិងការដឹកនាំខ្លួនឯងហើយគោលការណ៍នេះគឺនៅបន្តមានសុពលភាពរហូតដល់សព្វថ្ងៃគ្មានអ្វីមួយដែលលំបាកខ្លាំងនោះទេប្រសិនបើអ្នកបែងចែកវាជាការងារតូចតូច Ford មានជំនឿថាគ្រប់បញ្ហាមិនថាវាធំប៉ុណ្ណាវាតែងតែមានដំណោះស្រាយប្រសិនបើយើងមានការតស៊ូបន្តិចមានសុទ្ធិធិនិយមបន្តិចនិងមានភាពរីករាយសាទរបន្តិចភាពរីករាយសាទរគឺជាប្រភពដែលធ្វើឲ្យក្តីសង្ឃឹមមានពន្លឺភាពរីករាយសាទរគឺជាពន្លឺនៅក្នុងភ្នែកនិងជាកម្លាំងនៅក្នុងផ្លូវអ្នកគឺជាអ្វីដែលមាននៅក្នុងខ្លួនអ្នកហើយអ្នកគឺជាអ្នកអនុវត្តគំនិតរបស់អ្នកអ្នកអាចធ្វើអ្វីៗបានគ្រប់យ៉ាងប្រសិនបើអ្នកមានភាពរីករាយសាទរកត្តាសំខាន់បំផុតដែលធ្វើឲ្យ Ford ទទួលបានជោគជ័យគឺលទ្ធភាពរក្សាភាពវិជ្ជមាននិងរក្សាភាពជឿទុកចិត្តទៅលើលទ្ធភាពរបស់ខ្លួនទោះបីជាមានការរិះគន់យ៉ាងណាក៏ដោយគាត់និយាយថាគ្មាននរណាម្នាក់ដែលអាចធ្វើបានច្រើនជាងអ្វីដែលអ្នកគិតថាអ្នកអាចមិនថាអ្នកគិតថាអាចឬអ្នកគិតថាមិនអាចអ្នកតែងតែត្រឹមត្រូវជានិច្ចតាមរយៈគំនិតផ្ទាល់ខ្លួនគឺជាអ្វីដែលខុសប្លែកពីគេ Ford មានចក្ខុវិស័យចង់ឃើញអនាគតនៃអាជីវកម្មនិងរបៀបរកស៊ីគឺមិនគ្រាន់តែផ្ដល់ផលចំណេញទៅម្ចាស់អាជីវកម្មទេគឺថែមទាំងផ្ដល់ផលប្រយោជន៍ទៅប្រជាពលរដ្ឋផងដែរគាត់បានតាំងចិត្តថាគាត់នឹងបង្កើតរថយន្តសម្រាប់មនុស្សទូទៅភាគច្រើនពីមុនមករហូតដល់ឆ្នាំ1908ដែលគាត់បានបង្កើតរថយន្តម៉ាក Model T រថយន្តគឺគ្រាន់តែជាឧបករណ៍លេងរបស់ពួកក្រុមអ្នកមានប៉ុណ្ណោះតែគាត់បានធ្វើឲ្យប្រកាសថាគាត់នឹងបង្កើតរថយន្តដែលងាយស្រួលបើកនិងងាយស្រួលជួសជុលហើយនឹងមានតម្លៃមួយដែលមនុស្សភាគច្រើនអាចទិញបានដើម្បីសម្រេចនៅចក្ខុវិស័យនេះគាត់ក៏បានធ្វើឲ្យប្រកាសថារថយន្តរបស់គាត់មានតម្លៃថោកគ្រប់គ្រាន់សម្រាប់គ្រួសារថ្នាក់កណ្ដាលដែលមានចំណូលមធ្យមគាត់បានបង្កើតវិធីសាស្ត្រថ្មីៗដែលមិនធ្លាប់មានពីមុនមកសម្រាប់គ្រប់គ្រងការងាររោងចក្រក្នុងនាមជាមនុស្សដែលមានចក្ខុវិស័យម្នាក់និងមើលឃើញពីនិន្នាការអនាគត
គាត់បានបង្កើតចង្វាក់ផលិតកម្មថ្មីដោយឲ្យបុគ្គលិកធ្វើការ8ម៉ោងក្នុងមួយថ្ងៃនិង40ម៉ោងក្នុងមួយសប្តាហ៍គាត់មានជំនឿលើការសម្រេចជោគជ័យតាមរយៈមនុស្សហើយគាត់បានផ្ដោតទៅលើមនុស្សការងារនិងប្រាក់ចំណេញទី2ធ្វើកុំប្រញាប់ពេកគុណភាពមានន័យថាធ្វើអ្វីដែលត្រឹមត្រូវទោះបីគ្មានអ្នកណាមើលឃើញក៏ដោយ Ford បានប្រកាន់ភ្ជាប់នៅទស្សនៈនេះសម្រាប់ធ្វើអាជីវកម្មរបស់គាត់អស់រយៈពេលជិតពាក់កណ្ដាលសតវត្សគាត់យល់ថាមុននឹងធ្វើអ្វីៗគ្រប់យ៉ាងការត្រៀមខ្លួនជាស្រេចគឺជាអាចកំបាំងនៃភាពជោគជ័យធ្វើអ្វីមួយដែលអស្ចារ្យបំផុតនឹងធ្វើអ្វីមួយដែលភ្ញាក់ផ្អើលបំផុតគឺអាចធ្វើបាននៅអ្វីដែលមិនអាចធ្វើបាន Ford បានដាក់ឈ្មោះគាត់នៅលើអាជីវកម្មរបស់គាត់នៅពេលដែលគាត់បង្កើតក្រុមហ៊ុន Ford Motor នៅឆ្នាំ1903សម្រាប់គាត់វាមិនមែនជាការសម្រេចចិត្តដោយប្រថុយប្រថានឡើយគាត់បានចំណាយពេលមួយជីវិតរបស់គាត់ក្នុងការរចនាម៉ូដនិងការធ្វើឲ្យល្អឥតខ្ចោះនៅទស្សនៈវិស័យរថយន្តគាត់មានឆន្ទៈក្នុងការប្រើឈ្មោះរបស់គាត់ជាឈ្មោះក្រុមហ៊ុននិងឈរនៅពីក្រោយក្រុមហ៊ុនជានិច្ចពីព្រោះគាត់មានជំនឿយ៉ាងខ្លាំងថារថយន្តរបស់គាត់គឺមានគុណភាពខ្ពស់ជាងគេដំបូងគឺធ្វើវាឲ្យបានល្អបំផុតតាមដែលអាចធ្វើទៅបានហើយសំណួរបន្ទាប់តើវាផ្ដល់នូវសេវាកម្មដ៏ល្អបំផុតហើយឬនៅសម្រាប់ Ford គុណភាពគឺជាអតិភិបទី1នៅក្នុងការផលិតរថយន្តរបស់គាត់គាត់មានអារម្មណ៍ថាប្រសិនបើរថយន្តណាមួយខូចចំពោះអតិថិជនណាម្នាក់នោះគាត់នឹងស្ដីបន្ទោសខ្លួនឯងគាត់និយាយថានរណាម្នាក់ដែលបានទិញរថយន្តណាមួយរបស់យើងគឺជាការផ្ដល់សិទ្ធិឲ្យបន្តប្រើប្រាស់រថយន្តនោះហើយដូច្នេះប្រសិនបើមានការខូចខាតកើតឡើងវាជាកាតព្វកិច្ចរបស់យើងយើងត្រូវធ្វើរថយន្តនោះឲ្យមានដំណើរការល្អឡើងវិញឲ្យបានឆាប់តាមដែលអាចធ្វើទៅបានអ្វីៗទាំងនេះគឺវាហាក់បីដូចជាខុសគ្នានឹងគតិបណ្ឌិតបច្ចុប្បន្នដែលត្រូវបន្តធ្វើឲ្យប្រសើរឡើងនិងផ្លាស់ប្ដូរជាប់ជានិច្ច Ford មានជំនឿក្នុងការធ្វើអ្វីមួយឲ្យល្អបំផុតនៅក្នុងពេលដំបូងនេះគឺជាហេតុដែលនាំឲ្យក្រុមហ៊ុនរថយន្ត Detroit ដំបូងខ្សែធនដោយគាត់បានដាក់កម្លាំងធម៌ពុយច្រើនទៅលើការរចនាម៉ូតរថយន្តដំបូងឲ្យល្អមុនពេលផលិតវានិងកែលម្អម៉ូតជាក្រោយប៉ុន្តែ Ford យល់ថាការបរាជ័យនេះមិនមែនជាទីបញ្ចប់របស់គាត់ឡើយវាជារបៀបដែលខ្ញុំធ្វើការខ្ញុំគូសវាផែនការរួចហើយខ្ញុំធ្វើផែនការលម្អិតនេះមួយនេះមួយមុននឹងចាប់ផ្ដើមអនុវត្តផែនការទាំងនោះអ្នកវិនិយោគបរាជ័យភាគច្រើនពីព្រោះតែពួកគេមិនញែកឲ្យដាច់រវាងផែនការនិងការពិសោធន៍បើគ្មានការត្រៀមរៀបចំឲ្យបានគ្រប់គ្រាន់ទេ Ford ជឿថាវាមិនត្រឹមតែខ្ជះខ្ជាយពេលវេលាបន្ទាប់នោះទេតែវាថែមទាំងធ្វើឲ្យផលិតផលដំបូងមិនអាចឡើងដល់កម្រិតគុណភាព
ដែលគាត់ចង់បានគាត់បានត្រៀមរៀបចំរយៈពេល12ឆ្នាំដើម្បីរចនាម៉ូតរថយន្ត Model T និងបានចំណាយថវិកាយ៉ាងច្រើនទៀតផង Ford ក៏មិនពេញចិត្តចំពោះភាពមិនខុសគ្នានៃឧស្សាហកម្មទូទៅដែលវិធីសាស្ត្រប្រសើរបំផុតនៃការផលិតគឺថាធ្វើអ្វីឲ្យតែហើយនិងធ្វើអ្វីដើម្បីតែប្រាក់ការដាក់អាទិភាពខ្ពស់បំផុតទៅលើគុណភាពជាជាងម្ចាស់ភាគហ៊ុនគឺជាអ្វីដែលគាត់ជឿថាវាជាកត្តាមួយសំខាន់បំផុតនៃការធ្វើឲ្យអាជីវកម្មជោគជ័យការប្រញាប់ប្រញាល់ក្នុងការធ្វើអាជីវកម្មដោយគ្មានទំនុកចិត្ត 100% នៃផលិតផលរបស់ខ្លួនគឺគាត់មិនអាចទទួលយកបានឡើយសម្រាប់ Ford ហើយគាត់ចាត់ទុកថាវាជាមូលហេតុសំខាន់មួយដែលនាំឲ្យអាជីវកម្មភាគច្រើនបំផុតបរាជ័យFord មិនជឿក្នុងការចាប់ផ្ដើមអ្វីមួយទេតើតែគាត់បានរកឃើញនៅរឿងល្អបំផុតដែលអាចធ្វើទៅបានទាំងនេះវាមិនមែនមានន័យថាផលិតផលរបស់គាត់គ្មានការផ្លាស់ប្ដូរនោះទេប៉ុន្តែគាត់គិតថាវាត្រូវតែរកឃើញនៅភាពសន្សំសន្ចៃនិងភាពល្អបំផុតនៅចំណុចចុងបញ្ចប់មិនថាគាត់ព្យាយាមផលិតយ៉ាងណាគាត់ធ្វើរហូតតរតែពេញចិត្តខ្លួនឯងបំផុតពោលគឺទាំងអត្ថប្រយោជន៍ទាំងការរចនាម៉ូតនិងទាំងឧបករណ៍សម្ភារៈរបស់វាគឺត្រូវតែល្អបំផុតអ្វីដែលជាជោគជ័យដ៏ធំអស្ចារ្យបំផុតរបស់គាត់គឺបានបង្ហាញថាអ្នកមិនចាំបាច់ធ្វើជាអ្នកទី1នៅក្នុងទីផ្សារទេតែអ្នកគ្រាន់តែធ្វើអ្វីៗឲ្យល្អបំផុតទី3ធ្វើឲ្យមានប្រសិទ្ធភាពបំផុតខ្ញុំមិនដែលពេញចិត្តនឹងអ្វីដែលធ្វើបាននៅក្នុងគ្រប់កិច្ចការទាំងអស់របស់ស្ថាប័នខ្ញុំតែងតែគិតថាវាគួរតែធ្វើបានល្អជាងនេះហើយវាពិតជាធ្វើបានល្អជាងនេះពិតប្រាកដមែនអ្វីៗគ្រប់យ៉ាងគឺសុទ្ធតែអាចធ្វើបានល្អជាងនេះគាត់យល់ថាមានមនុស្សភាគច្រើននៅពេលដែលគេកំពុងធ្វើដំណើរឆ្ពោះទៅមុខបែរជាខ្លួនកំពុងខ្ជះខ្ជាយពេលវេលាទៅវិញគាត់មិនជឿថាមនុស្សអាចទុកចោលការងាររបស់ខ្លួនទេប្រសិនបើពួកគេគិតពីសុបិនរបស់ពួកគេទាំងថ្ងៃទាំងយប់តាំងពីនៅក្មេងម្ល៉េះគាត់បានមើលឃើញពីភាពខ្ជះខ្ជាយនៃជីវិតធ្វើស្រែចម្ការរបស់ឪពុកម្ដាយគាត់គិតថាវាគួរតែមានអ្វីដែលធ្វើឲ្យល្អប្រសើរជាងនេះគាត់យល់ថាជីវិតកសិករប្រចាំថ្ងៃបានចំណាយថាមពលត្រឹមតែ 5% ប៉ុណ្ណោះសម្រាប់ធ្វើអ្វីដែលមានប្រយោជន៍រីឯចំណាយ 95% ផ្សេងទៀតគឺចំណាយខ្ជះខ្ជាយគ្មានប្រសិទ្ធភាពគាត់បានរកឃើញថាការប្រើកម្លាំងម៉ាស៊ីនគឺសឹងតែគ្មានហើយអ្វីគ្រប់យ៉ាងគឺធ្វើឡើងដោយដៃបើទោះបីជាការងារនោះមានរបៀបយ៉ាងណាក៏ដោយក៏ការរៀបចំជាប្រព័ន្ធនិងការធ្វើឲ្យមានប្រសិទ្ធភាពគឺនៅតែតិចតួចបំផុតនៅពេលដែលឪពុកគាត់បានផ្ដល់ដីចម្ការ40ហិកតាឲ្យគាត់សម្រាប់ចិញ្ចឹមជីវិតគ
ាត់បានបំពាក់គ្រឿងយន្តចូលទៅស្ទើរតែគ្រប់ដំណើរការសកម្មភាពដើម្បីកាត់បន្ថយការចំណាយនិងបង្កើនចំណូល Ford និយាយថាខ្ញុំមិនមែនជាកសិករទេខ្ញុំគឺជាឧស្សាហករលើផ្នែកកសិកម្មខណៈដែលកសិករគិតខ្លួនឯងថាជាអ្នកឧស្សាហករនោះភាពខ្ជះខ្ជាយទាំងឧបករណ៍សម្ភារៈទាំងមនុស្សនឹងត្រូវបានលុបបំបាត់ហើយវានឹងធ្វើឲ្យផលិតផលកសិកម្មមានតម្លៃថោកបំផុតដែលអាចមានលទ្ធភាពគ្រប់គ្រាន់សម្រាប់មនុស្សហូបគ្រប់គ្នាការធ្វើដូច្នេះប្រាក់ចំណេញនឹងទទួលបានការពេញចិត្តខ្លាំងហើយមុខរបរកសិកម្មនឹងត្រូវបានចាត់ទុកថាមានភាពប្រថុយប្រថានតិចនិងមានប្រាក់ចំណេញច្រើនចំពោះ Ford រឿងដែលមិនពេញចិត្តបំផុតក្នុងអាជីវកម្មគឺការប្រើប្រាស់ធនធានខ្ជះខ្ជាយប្រចាំថ្ងៃប្រសិនបើគ្រាន់តែចំណាយពេលបន្តិចដើម្បីកំណត់និងលុបបំបាត់ភាពខ្ជះខ្ជាយនេះអាជីវកម្មនឹងកើនប្រាក់ចំណេញភ្លាមមិនខានអ្វីដែលសំខាន់លើសពីប្រាក់ទៅទៀតសម្រាប់ Ford គឺលទ្ធភាពសម្រាប់បាននៅចក្ខុវិស័យក្នុងការចែកចាយរថយន្តដល់មនុស្សឲ្យបានច្រើនបំផុតគាត់និយាយថាគ្រប់ពេលដែលខ្ញុំកាត់បន្ថយតម្លៃលក់រថយន្ត1ដុល្លារខ្ញុំនឹងទទួលបានអ្នកទិញថ្មី1000នាក់តាមរយៈការកាត់បន្ថយនៃការខ្ជះខ្ជាយខ្ញុំអាចកាត់បន្ថយថ្លៃដើមនិងថ្លៃលក់ដល់អតិថិជនការយកចិត្តទុកដាក់ក្នុងរឿងសាមញ្ញតូចៗដែលមនុស្សភាគច្រើនមើលរំលងបានធ្វើឲ្យមនុស្សភាគតិចខ្លាចជាអ្នកមាន Ford មិនដែលឈប់ស្វែងរកមធ្យោបាយដើម្បីបង្កើនប្រសិទ្ធភាពនោះទេគាត់បានបន្ថែមថាការគិតគឺជាការងារដ៏លំបាកបំផុតរបស់មនុស្សហើយប្រហែលជាដោយសារហេតុផលនេះហើយទើបមនុស្សតិចបំផុតដែលធ្វើការគិត Ford បានឲ្យតម្លៃលើការជំរុញលើកទឹកចិត្តបុគ្គលិកនិងការធ្វើឲ្យកន្លែងការងារមានប្រសិទ្ធភាពខ្ពស់គាត់បានចាត់ទុកថាបុគ្គលិកកាន់តែរីករាយនោះការងាររបស់ពួកគេកាន់តែមានប្រសិទ្ធភាពខ្ពស់និងផ្ដល់ប្រាក់ចំណេញកាន់តែច្រើនវាមិនត្រឹមតែធ្វើឲ្យយើងមានធនាគារកាន់តែច្រើននោះទេតែថែមទាំងធ្វើឲ្យយើងមានឱកាសវិនិយោគបន្ថែមទៅលើការបង្កើតថ្មីថ្មីថែមទៀតផងគាត់គឺជាអ្នកដែលបានត្រួសត្រាយថ្មីម្នាក់ក្នុងការកាត់បន្ថយការចាក់ចែងរបស់បុគ្គលិកយ៉ាងកំហុកនៅក្នុងការងារឧស្សាហកម្ម Ford យល់ថាការរក្សាបាននៅការប្រកួតប្រជែងនិងការធ្វើឲ្យមានប្រសិទ្ធភាពគឺជារឿងសំខាន់ហើយដើម្បីធ្វើឲ្យមានប្រសិទ្ធភាពគឺត្រូវតែជួលនិងថែរក្សាបុគ្គលិកល្អៗមានន័យថាផ្ដល់រង្វាន់ដល់ពួកគេទៅតាមស្នាដៃក្រុមហ៊ុន Ford Motor បានក្លាយជាក្រុមហ៊ុនទី1ដែលផ្ដល់ប្រាក់5ដុល្លារក្នុងមួយថ្ងៃហើយមិនត្រឹមតែផ្ដល់ប្រាក់ខែច្រើនដល់បុគ្គលិកដែលមានស្នាដៃនោះទេតែគាត់ថែមទាំងបានកំណត់ម៉ោងធ្វើការងារត្រឹមតែ40ម៉ោងក្នុងមួយសប្តាហ៍និងបានអនុញ្ញាតឲ្យបុគ្គលិកសម្រាកចុងសប្តាហ៍ដំបូងគេបង្អស់ថែមទៀតផងចលនានៃការផ្លាស់ប្ដូរទាំងនេះ
បានធ្វើឲ្យក្រុមហ៊ុន Ford Motor ទទួលបានប្រាក់ចំណេញយ៉ាងច្រើនសន្ធឹកសន្ធាប់ជំនួសឲ្យបុគ្គលិកចាក់ចេញខ្ពស់ Ford Motor ប្រមូលបានបុគ្គលិកល្អៗដែលមានធនធាននិងជំនាញពូកែមកចូលរួមបង្កើនបាននៅផលិតផលនិងកាត់បន្ថយចំណាយជាអតិបរមា Ford យល់ថាការបន្តធ្វើឲ្យប្រាក់ចំណេញកើនឡើងគឺជាកត្តាចាំបាច់សម្រាប់ធ្វើឲ្យមាននិរន្តរភាពសម្រាប់រយៈពេលយូរអង្វែងតែការធ្វើឲ្យប្រាក់ចំណេញកើនឡើងគឺពឹងផ្អែកលើកត្តាយ៉ាងច្រើនហើយក្នុងចំណោមកត្តាទាំងនោះគឺមនុស្សនិងការងារប្រសិនបើស្ថាប័នមួយដែលមានអ្នកដឹកនាំនិងអ្នកគ្រប់គ្រងមានភាពជាអ្នកដឹកនាំពិតប្រាកដមានភាពបើកចំហនិងស្មោះត្រង់ពិតប្រាកដនិងមានតម្លាភាពពិតប្រាកដនោះស្ថាប័ននោះនឹងជំរុញលើកទឹកចិត្តដ៏អស្ចារ្យសម្រាប់បុគ្គលិក Ford មានជំនឿថាអ្នកគ្រប់គ្រងឆ្លាតវៃមានឆន្ទៈធ្វើការងារដែលត្រឹមត្រូវសម្រាប់បុគ្គលិកពីព្រោះការធ្វើដូច្នេះវានឹងនាំឲ្យបង្កើនប្រាក់ចំណេញដល់ពួកគេនៅឆ្នាំ1932ក្រុមហ៊ុន Ford Motor បានកាន់កាប់ 1/3 នៃទីផ្សាររថយន្តពិភពលោកសេចក្តីប្រាថ្នារបស់គាត់គឺផ្ដោតទៅលើសុខុមាលភាពមនុស្សរបស់គាត់ដែលវានាំទៅបង្កើតបាននូវផលិតភាពទាំងនេះកាលឡើងគាត់និយាយថាភាពជោគជ័យរបស់គាត់គឺមិនអាចកើតឡើងបានឡើយបើគ្មានការប្រឹងប្រែងនិងការធ្វើពលីកម្មពីបុគ្គលិករបស់គាត់គាត់បានបន្ថែមថានៅពេលដែលអ្នកមានកន្លែងការងារមួយដែលពោពេញទៅដោយការជំរុញលើកទឹកចិត្តនិងការពលីកម្មនោះអ្នកនឹងមានមូលដ្ឋានគ្រឹះក្នុងការធ្វើឲ្យស្ថាប័នការងារមានប្រសិទ្ធភាពខ្ពស់កាលណាស្ថាប័នការងារមានប្រសិទ្ធភាពខ្ពស់វានឹងផ្ដល់ឱកាសឲ្យបង្កើនប្រាក់ចំណេញខ្ពស់និងមាននិរន្តរភាពយូរអង្វែងតាមរយៈការបង្កើតថ្មីនៅទ្រឹស្ដីឬលទ្ធិ Ford ផលិតឲ្យមានគុណភាពបំផុតផលិតឲ្យមានប្រសិទ្ធភាពបំផុតនិងផ្ដល់ប្រាក់ខែឲ្យបុគ្គលិកខ្ពស់បំផុតគឺមិនត្រឹមតែផ្ដល់ប្រយោជន៍ដល់ក្រុមហ៊ុន Ford Motor តែមួយនោះទេវាថែមទាំងបានចូលរួមធ្វើឲ្យដំណើរការផលិតទំនិញរបស់ពិភពលោកបានចំនួនច្រើននិងមានតម្លៃថោកទៀតផង Ford ជឿថាប្រសិនបើអ្នកយកចិត្តទុកដាក់មនុស្សរបស់អ្នកនោះប្រសិទ្ធភាពការងារនឹងកើនឡើងហើយប្រសិនបើអ្នកចង់ឲ្យមនុស្សរបស់អ្នកធ្វើការឲ្យអ្នកខ្លាំងក្លានោះអ្នកត្រូវតែឲ្យតម្លៃពួកគេនិងសរសើរពួកគេការបដិញ្ញាដើម្បីពង្រីកជាអតិបរមានៅការងាររបស់គាត់ដោយផ្ដោតលើមនុស្សនោះជាលទ្ធផលគាត់បានធ្វើឲ្យមានឥទ្ធិពលយ៉ាងសំខាន់សម្រាប់ពិភពលោកទាំងមូលតែទោះជាយ៉ាងណា Ford ត្រូវបានគេកត់សម្គាល់ជាទូទៅថាគាត់មានការគ្រប់គ្រងបែបផ្ដាច់ការនិងមានទស្សនវិស័យដាច់ខាតគាត់មានការទទួលខុសត្រូវលើការសម្រេចចិត្តសំខាន់ភាគច្រើនបំផុតនៅក្នុងក្រុមហ៊ុនសូម្បីតែសកម្មភាពបុគ្គលិកនៅក្រៅក្រុមហ៊ុនក៏គាត់គ្រប់គ្រងដែរគាត់ដំឡើងប្រាក់ខែបុគ្គលិក5ដុល្លារក្នុងមួយថ្ងៃគឺមិនមែនជារឿងមនុស្សធម៌ទេ
តែគាត់ធ្វើឡើងដើម្បីរក្សាបុគ្គលិកនិងធ្វើឲ្យរោងចក្ររបស់គាត់មានដំណើរការពេញមួយថ្ងៃដោយបែងចែកជា3វេនទោះបីឡានម៉ាក់ Model T លក់បាន15លានគ្រឿងក៏ដោយក៏គាត់បានព្យាយាមកាត់បន្ថយម៉ោងផលិតរយន្តពី12ម៉ោងមកនៅ93នាទីដែរគាត់បានគ្រប់គ្រងចង្វាក់ផលិតកម្មទាំងមូលទាំងដំណើរការផលិតទាំងការគ្រប់គ្រងវត្ថុធាតុដើមនិងទាំងដំណាំកៅស៊ូនៅបរទេសនាំមកនៅក្រោមដំបូលតែមួយគាត់ក៏បានផ្ដល់ប្រាក់ 1.5 លានដុល្លារទៅលោក Thomas Edison ដើម្បីឲ្យបង្កើតភ្លើងអាគុយសម្រាប់ដាក់នៅក្នុងរថយន្តរបស់គាត់ដែរទី4ធ្វើការជាក្រុមមកជាមួយគ្នាគឺជាការចាប់ផ្ដើមបន្តជាមួយគ្នាគឺជាដំណើរការរីកចម្រើនធ្វើជាមួយគ្នាគឺជាភាពជោគជ័យប្រសិនបើមនុស្សម្នាក់ម្នាក់ធ្វើដំណើរឆ្ពោះទៅមុខជាមួយគ្នានោះភាពជោគជ័យកើតឡើងដោយខ្លួនឯងក្នុងចក្ខុវិស័យធ្វើឲ្យក្រុមការងារល្អបំផុត Fond បានសម្រេចចិត្តធ្វើឲ្យបុគ្គលិកទាំងអស់មានភាពស្មើស្មើគ្នាដោយកាត់របាំងតួនាទីនៅក្នុងលំហទំនាក់ទំនងការងារគាត់បានបង្កើតគំរូប្រាក់ខែខ្ពស់បំផុតថ្មីមួយដែលគាត់ជឿថាវាមិនត្រឹមតែធ្វើឲ្យបុគ្គលិកស្មោះត្រង់ចំពោះការងារប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងរួមចំណែកធ្វើឲ្យប្រទេសជាតិសម្បូររុងរឿងទៀតផង Ford មិនត្រឹមតែជាអ្នកធ្វើឲ្យមានបដិវត្តឧស្សាហកម្មរថយន្តនិងផ្លាស់ប្ដូររបៀបធ្វើការរបស់ពិភពលោកប៉ុណ្ណោះទេគាត់ក៏ថែមទាំងល្បីល្បាញនៅក្នុងការរៀបចំគោលនយោបាយការងារផងដែរគោលនយោបាយធនធានមនុស្សរបស់គាត់គឺធ្វើជាក្រុមតាមរយៈការលុបបំបាត់ចោលនៅវិសមភាពក្នុងចំណោមបុគ្គលិកគាត់បានបង្កើតឲ្យមានបរិយាកាសការងារស្និទ្ធស្នាលលើកទឹកចិត្តច្នៃប្រឌិតនឹងទទួលខុសត្រូវខ្ពស់គាត់ទទួលស្គាល់ថាមនុស្សមានអ្នកខ្លះខ្លាំងពូកែឆ្លាតនិងប៉ិនប្រសប់ឯអ្នកខ្លះទៀតគ្មានតែគាត់ជឿថាម្នាក់ម្នាក់តែងតែមានចំណុចខ្លាំងនិងចំណុចខ្សោយហើយគាត់បានសម្រេចចិត្តតាំងពីចាប់ផ្ដើមគឺបង្កើតឲ្យមានបរិយាកាសការងារស្មើភាពគ្នាដល់ពួកគេFord មានជំនឿលើសមត្ថភាពហើយការសម្រេចចិត្តអាជីវកម្មគ្រប់យ៉ាងរបស់គាត់គឺជាកាតាលីករសម្រាប់ការរីកចម្រើននៅសមភាពនៅកន្លែងធ្វើការគាត់បានផ្ដល់ការងារដល់ស្ត្រីដល់អាមេរិកស្បែកខ្មៅនិងដល់ជនពិការលើសពីក្រុមហ៊ុនផ្សេងៗហើយនៅឆ្នាំ1916គាត់មានបុគ្គលិក63ជាតិសាសន៍ផ្សេងៗគ្នាហើយនៅក្នុងនោះមានបុគ្គលិកពីការជាង900នាក់បន្ទាប់មកគាត់បានបង្កើតស្តង់ដារការងារសម្រាប់ក្រុមហ៊ុនគឺមិនរើសអើងនិងផ្ដល់ឱកាសស្មើភាពគ្នាការជួលបុគ្គលិក Ford បានអនុវត្តនៅអ្វីដែលខុសគេដោយមិនខ្វល់ពីប្រវត្តិនិងបទពិសោធន៍របស់មនុស្សម្នាក់ៗឡើយគ
ាត់និយាយថាវាគ្មានបញ្ហាសម្រាប់ខ្ញុំទេថាតើពួកគេមកពីសាកលវិទ្យាល័យ Harvard ឬមិនមែន Harvard យើងជួលមនុស្សមិនមែនជួលប្រវត្តិរបស់ពួកគេទេតែផ្ទុយមកវិញអ្វីដែលគាត់ត្រូវការគឺឆន្ទៈធ្វើការងារគាត់ជឿថាមនុស្សគ្រប់គ្នាមិនថាអតីតកាលពួកគេយ៉ាងម៉េចនោះទេពួកគេតែងតែមានចំណុចល្អនៅក្នុងខ្លួនរបស់ពួកគេហើយត្រូវការតែឱកាសដើម្បីជោគជ័យប៉ុណ្ណោះដោយសារតែជំនឿលើសមត្ថភាពរបស់បុគ្គលិកនេះហើយបានជំរុញលើកទឹកចិត្តបុគ្គលិកភាគច្រើនឲ្យខិតខំធ្វើការឲ្យល្អបំផុតដើម្បីក្រុមហ៊ុន Ford បដិសេធក្នុងការជួលអ្នកជំនាញដែលគេជឿថាពួកគេគឺជាសក្តានុពលក្នុងការធ្វើឲ្យរីកចម្រើននិងបង្កើតថ្មី Ford យល់ថាទាំងនេះគឺគ្រាន់តែជាមធ្យោបាយធ្វើការជាមួយមនុស្សឆ្លាតនឹងអនុវត្តនៅអ្វីដែលពួកគេបានដឹងពីចំណុចហើយអ្វីបានជាមិនអាចធ្វើកើតពួកគេតែងតែដឹងនៅអ្វីដែលមានកំណត់ប៉ុណ្ណោះពួកគេមិនដែលធ្វើអ្វីមួយបានសម្រេចឡើយគាត់ចង់បានក្រុមការងារដែលមានចិត្តខំធ្វើការនិងខិតខំស្វែងរកមធ្យោបាយប្រកបដោយសក្តានុពលដើម្បីធ្វើឲ្យកាន់តែប្រសើរឡើងនៅប្រសិទ្ធភាពនិងផលិតផល Ford បានបដិសេធក្នុងការតែងតាំងឋានៈតួនាទីជាក់លាក់ណាមួយដល់បុគ្គលិកគាត់និយាយថាខ្ញុំមិនជឿជាក់លើឋានៈតួនាទីទេវាធ្វើឲ្យមនុស្សគិតថាពួកគេអស្ចារ្យផ្ទុយទៅវិញខ្ញុំចង់ឲ្យគ្រប់គ្នាគិតថាពួកគេមានកម្រិតឋានៈតួនាទីស្មើគ្នានិងម្នាក់ម្នាក់មានកម្រិតនៃការទទួលខុសត្រូវសំខាន់រៀងៗខ្លួនតាមរយៈការបំបត្តិចោលនៅអំណាចតួនាទីខ្ញុំមានលទ្ធភាពធ្វើឲ្យកន្លែងការងារមានទំនាក់ទំនងស្ថិរភាពនិងគ្មាននរណាមានបំណងរំលោភបំពានលើនរណាមួយឡើយគំរូនៃការផ្ដល់ប្រាក់ខែខ្ពស់បំផុតរបស់ Ford ដែលបានផ្ដល់ឲ្យបុគ្គលិកទ្វេដងនៃប្រាក់ខែទូទៅក៏ជាប្រភពជំរុញលើកទឹកចិត្តនិងធ្វើឲ្យមានភាពស្មោះត្រង់ក្នុងចំណោមបុគ្គលិករបស់គាត់ដែរគាត់និយាយថាការផ្ដល់ប្រាក់ខែខ្ពស់គឺជាកម្លាំងជំរុញធ្វើឲ្យប្រទេសជាតិរីកចម្រើននិងសម្បូររុងរឿងមានបុគ្គលិកម្នាក់គឺដូចជាមានអតិថិជនដ៏ល្អម្នាក់កត្តានេះវាបានធ្វើឲ្យមានមនុស្សជាច្រើនតែងតែរង់ចាំនៅខាងក្រៅជាប្រចាំហើយខ្លះមកចាំរហូតដល់រាប់ខែដើម្បីឲ្យមានឱកាសបានក្លាយជាបុគ្គលិកនៅក្រុមហ៊ុន Ford ទី5ធ្វើអ្វីឲ្យមានប្រយោជន៍ការងារគឺគ្មានខ្លឹមសារប្រសិនបើយើងមិនអាចប្រើប្រាស់បទពិសោធន៍មួយជីវិតរបស់យើងសម្រាប់មនុស្សចំនួនក្រោយក្នុងនាមជាអ្នកមានជំនឿយ៉ាងមុតមាំលើតម្លៃនៃការខិតខំប្រឹងប្រែងធ្វើការ Ford បានយល់ថាជីវិតមួយដែលមានប្រយោជន៍គឺជាការលះបង់ដើម្បីការងារដែលមានន័យលើសពីខ្លួនឯងអាជីពការងាររបស់គាត់គឺវាមិនត្រឹមតែបង្កើតផលិតផលដែលមានគុណភាពអស្ចារ្យទេប៉ុ
៉ុន្តែវាថែមទាំងជាផលិតផលដែលធ្វើឲ្យប្រសើរឡើងដល់ជីវិតមនុស្សទៀតផងគាត់ជឿថាគ្មាននរណាម្នាក់មានសំណាងទេជីវិតដែលធ្វើឲ្យមានប្រយោជន៍គឺនឹងទទួលរង្វាន់តបស្នងក្នុងពេលណាមួយមិនខានមនុស្សដែលមិនរីករាយបំផុតនៅលើផែនដីនេះគឺមនុស្សដែលគ្មានធ្វើអ្វីសម្រាប់ Ford ប្រាក់គឺជាភាពរីករាយដែលកើតចេញពីផលិតផលដែលយើងបានខិតខំប្រឹងប្រែងមួយជីវិតដើម្បីធ្វើវាគោលដៅរបស់គាត់គឺនាំមកនៅរថយន្តដែលមានគុណភាពខ្ពស់និងតម្លៃដែលអាចទិញបានសម្រាប់មនុស្សភាគច្រើនបំផុតដើម្បីធ្វើឲ្យប្រសើរឡើងនៅស្តង់ដានៃជីវិតរស់នៅរបស់ពួកគេគាត់ជឿជាក់ថាមានតែធ្វើដូច្នោះទេទើបគាត់ទទួលបានជោគជ័យពិតប្រាកដ Ford យល់ថាគ្មានអាជីវកម្មណាមួយដែលមានតម្លៃនិងរីកចម្រើនរុងរឿងប្រសិនបើអាជីវកម្មនោះមិនបានធ្វើអ្វីៗឲ្យមានប្រយោជន៍និងមិនបានចូលរួមចំណែកសម្រាប់ភាពរុងរឿងនៃសង្គមទូទៅទ្រព្យសម្បត្តិក៏ដូចជាសុភមង្គលដែរវាមិនអាចសម្រេចបានតាមរយៈតម្រូវការផ្ទាល់ខ្លួនទេគឺវាបានមកពីលទ្ធផលនៃការបម្រើផលប្រយោជន៍អ្នកដទៃអ្វីដែលធ្វើឲ្យ Ford ជោគជ័យគឺជាសកម្មភាពនៃការផលិតរថយន្តដែលធ្វើឲ្យអតិថិជនមានជីវិតកាន់តែប្រសើរប្រសិនបើក្រុមហ៊ុន Ford Motor បង្កើតឡើងដើម្បីតែប្រាក់ហើយមិនបានចូលរួមចំណែកធ្វើឲ្យប្រសើរឡើងដល់សង្គមទេនោះ Ford នឹងបោះបង់ចោលវាភ្លាមហើយនឹងបន្តព្យាយាមធ្វើអ្វីផ្សេងដែលមានអត្ថន័យខ្លឹមសារជាងវិញ Ford យល់ថាអាជីវកម្មមួយដែលបង្កើតឡើងមិនដើម្បីប្រយោជន៍អ្វីសោះតែធ្វើដើម្បីតែប្រាក់វាជាអាជីវកម្មអន់ខ្សោយគាត់បានមើលឃើញថាភាពជោគជ័យគឺជាការមិនជ្រើសរើសចូលនិវត្តន៍ជាមួយនឹងទ្រព្យសម្បត្តិដែលមានតែគឺជាការបន្តវិនិយោគទៅលើប្រាក់ដែលរកបានដើម្បីពង្រីកនិងធ្វើឲ្យប្រសើរឡើងដល់ផលិតផលផ្សេងផ្សេងទៀត Ford មានជំនឿថាការប្រើប្រាស់ប្រាក់ដ៏ល្អបំផុតគឺមិនមែនបង្កើតប្រាក់ឲ្យបានច្រើនទេតែជាការបង្កើតប្រាក់ដើម្បីធ្វើឲ្យមានភាពល្អប្រសើរឡើងដល់ជីវិតមនុស្ស Ford និយាយថាកុំវាយតម្លៃទាបឲ្យសោះពីអានុភាពនៃគំនិតផ្លូវនៃអាជីវកម្មគឺសម្រាប់អ្នកដែលគិតជាអត្ថភាពទី1ពីសេវាកម្មនិងខិតខំធ្វើការងារឲ្យល្អបំផុតតាមដែលអាចធ្វើទៅបានសហគ្រិនដែលធ្វើការដើម្បីប្រាក់និងផ្ទុយនឹងបំណងពិតនៃការលើកកម្ពស់ជីវិតរស់នៅរបស់អតិថិជនគឺមានឱកាសតិចតួចណាស់សម្រាប់ជោគជ័យ Ford យល់ថាការគិតពីប្រាក់ជាអត្ថភាពទី1គឺនាំមកនូវការភ័យខ្លាចភាពបរាជ័យនិងរារាំងដល់ដំណើរការរីកចម្រើនអាជីវកម្មវាមិនត្រឹមតែធ្វើឲ្យខ្លាចនៅការប្រកួតប្រជែងទេវាថែមទាំងខ្លាចនៅការផ្លាស់ប្ដូរនិងខ្លាចធ្វើអ្វីៗដែលអាចផ្លាស់ប្ដូរស្ថានភាពទៀតផងសហគ្រិនគឺមានតួនាទីធំធេងជាងការបង្កើតទ្រព្យសម្រាប់តែខ្លួនឯង
Ford ជឿថាភាពរុងរឿងរបស់សហគ្រិនគឺត្រូវតែគិតពីកម្រិតនៃផាសុកភាពរបស់មនុស្សភាគច្រើនជាជាងគិតតែពីទំហំទឹកប្រាក់នៅក្នុងធនាគាររបស់ខ្លួនសហគ្រិនគឺជាអ្នកចូលរួមធ្វើឲ្យមានផាសុកភាពសង្គមសហគ្រិនគឺជាឧបករណ៍នៃសង្គមភាពជោគជ័យរបស់ Ford គឺការយកចិត្តទុកដាក់ជាចម្បងទៅលើសុខុមាលភាពសង្គមទស្សនវិជ្ជានេះបានជំរុញលើកទឹកចិត្តឲ្យគាត់បង្កើតមូលនិធិ Ford នៅឆ្នាំ1936ដើម្បីចូលរួមលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនិងសន្តិភាពនៅទូទាំងពិភពលោកខ្ញុំមិនចូលចិត្តការងារស្រែចម្ការទេផ្ទុយមកវិញខ្ញុំស្រឡាញ់ពេញចិត្តការងារម៉ាស៊ីនក្រុមហ៊ុនផ្សេងផ្ដោតលើភាពប្រណិតសម្រាប់អ្នកមានទ្រព្យច្រើនតែខ្ញុំបានមើលឃើញទីផ្សាររថយន្តសម្រាប់មនុស្សភាគច្រើនទស្សនវិស័យដោយគ្មានការប្រតិបត្តិគឺគ្រាន់តែជាការកំប្លែងប៉ុណ្ណោះបរាជ័យគឺគ្រាន់តែជាអកកាសឲ្យយើងឆ្លៀសវ័យជាងមុនភាពអស្ចារ្យនៃប្រជាពលរដ្ឋសហរដ្ឋអាមេរិកគឺខ្លួនទីពឹងខ្លួនគុណភាពមានន័យថាធ្វើអ្វីដែលត្រឹមត្រូវទោះបីគ្មាននរណាមើលឃើញក៏ដោយមុននឹងធ្វើអ្វីៗគ្រប់យ៉ាងការត្រៀមខ្លួនជាស្រេចគឺជាអាថ៌កំបាំងនៃភាពជោគជ័យខ្ញុំមានជំនឿក្នុងការធ្វើអ្វីមួយឲ្យល្អបំផុតនៅក្នុងពេលដំបូងអ្នកមិនចាំបាច់ធ្វើជាអ្នកទី1នៅក្នុងទីផ្សារទេតែអ្នកគ្រាន់តែធ្វើអ្វីមួយឲ្យល្អបំផុតជីវិតកសិករប្រចាំថ្ងៃបានចំណាយថាមពលត្រឹមតែ 5% ប៉ុណ្ណោះសម្រាប់ធ្វើអ្វីដែលមានប្រយោជន៍គ្រប់ពេលខ្ញុំកាត់បន្ថយតម្លៃលក់រថយន្ត1ដុល្លារខ្ញុំនឹងទទួលបានអ្នកទិញថ្មី 1,000 នាក់ខ្ញុំមិនជឿជាក់លើឋានៈទូនីតិទេវាធ្វើឲ្យមនុស្សគិតថាពួកគេអស្ចារ្យមនុស្សដែលមិនរីករាយបំផុតនៅលើផែនដីនេះគឺមនុស្សដែលគ្មានអ្វីធ្វើទ្រឹស្ដីរបស់ខ្ញុំផលិតឲ្យមានគុណភាពបំផុតផលិតឲ្យមានប្រសិទ្ធភាពបំផុតនិងផ្ដល់ប្រាក់ខែឲ្យបុគ្គលិកខ្ពស់បំផុតសូមរងចាំស្ដាប់មេរៀនទី30ជាបន្តទៀតសូមអរគុណ